ជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះដែលហាងគុណធាសាឡនបានចង់មកចែករំលែកពីការរបៀបធ្វើសក់គេហៅថាសរសៃសរសៃចាប់មុខហើយនឹងលើកបួងពីក្រោយបងប្អូនអរគ្នា ជាដំបូងកុំភ្លេចណាចងសក់សិនដោយសារអីនាងខ្ញុំចងហើយហើយដោយសារវីដេអូយើងបញ្ញាប់ដែរអញ្ចឹងយើងចាប់ផ្ដើមយកសក់មុខហ្នឹងយកយកមកធ្វើសរសៃសរសៃឆូតឆូតអញ្ចឹងបងប្អូនអរគ្នាហើយយើងលើកសក់បួងហ្នឹង លើកយកមកដើម្បីឲ្យមានរបៀបរៀបរយអីចឹងទៅរៀបចំតាមដំណើរវាហ្នឹងបងប្អូនអរគ្នានិយាយទៅខ្ញុំសារកាសែតលឿនលឿនតិចឯងប៉ុន្តែបងប្អូនអាចមើលតណាសម្រាប់បងប្អូនណាដែលមិនទាន់បានចេះធ្វើសក់ហើយបងប្អូនណាចង់ចាប់ជំនាញចាប់ចង់រៀនចេះខាងផ្នែកសាឡនបងប្អូនកុំភ្លេចណាជួយ follow ហើយនិង share ម្នាក់មួយផងដើម្បីបានមានវីដេអូថ្មីថ្មីប្លែកប្លែកជារៀងរាល់ថ្ងៃបើសិនជាមានអ្នក follow មានអ្នក share ច្រើនគឺមានកម្លាំងចិត្តធ្វើឲ្យបងប្អូនមើលចឹងណាបងប្អូនអរគ្នា ហើយម៉ូតសក់នេះពីដើមគេហៅម៉ូតសក់សំបុកមាន់ប៉ុន្តែឥឡូវកែច្នៃយើងដូចថាអត់សំបុកមាន់ចំពេកទេបងប្អូនអរគ្នាយើងបួងឡើងជាលក្ខណៈគេហៅថា style សម័យឥឡូវម៉ូតសម័យឥឡូវណាអញ្ចឹងបងប្អូនអាចរៀនបានណាហើយកុំភ្លេច follow page ថ្មីម្នាក់មួយផងណាបងប្អូនអរគ្នាគុណធាគុណធាសាឡនណាហើយនេះដែរគឺហើយហើយគឺអរគុណបងស្រីមែនតើអរគុណខ្លាំងមែនតើណាអញ្ចឹងបងអូនទាំងអស់គ្នាអាចមកដាក់ពាក្យចូលរៀនបានណាបងអូនទាំងអស់គ្នាគឺធានាឲ្យណាមកចេះមកចប់មកស្អាតចេញទៅគឺបើកគេហៅថាកញ្ចប់មេជាងតែម្ដងណាមានទាំងកញ្ចក់មានទាំងផ្នែកមុខផ្នែកលីលេផ្នែកស្បែកនិយាយទៅមកសពមកសេតតែម្ដងណាតម្លៃសមរម្យទេបើសិនជាបងប្អូនចង់រៀនកុំភ្លេចណាហាងគុណធាសាឡនទាំងអស់គ្នាណាចាហើយក៏អរបុណ្យអរគុណបងស្រីមកពីកោះតូចអរគុណតែងតែមានកម្មវិធីគឺអត់ដែលភ្លេចទេហាងគុណធាសាឡនគឺអរគុណខ្លាំងមែនទែនសម្រាប់ការគ្រប់គ្រងមួយនេះអរគុណហេងហេងទាំងអស់គ្នាណាឆ្នាំថ្មី។